ផងណាថ្ងៃណាក៏មិនទំនេរណាមានពេលសម្រាប់សោះឡាយណា នេះគឺជាបន្លែនិងពងទាដែលយើងត្រូវធ្វើត្រីប្រមារបស់យើងមកមកទាំងអស់គ្នានេះគឺជាត្រីប្រមារបស់យើងជាសាច់ជ្រូកយើងមានជាមួយនឹងប៊ីចេងស្កររ៉ូឌីទឹកត្រីជាដំបូងគឺយើងត្រូវចំហុយត្រីប្រមារបស់យើងសិនណាបងមកទាំងអស់គ្នាឥឡូវត្រីប្រមារបស់យើងបានរួចរាល់ហើយសម្រាប់ត្រីប្រមាគឺខ្ញុំធ្វើការចំហុយវារៀងឆ្អិនទៀនបងមកទាំងអស់គ្នាដើម្បីយើងស្រួលបេះសាច់ចេញណាឥឡូវយើងបេះរួចរាល់ហើយយើងមកធ្វើការចេះច្រាមសាច់ជ្រូករបស់យើងបងមកទាំងអស់គ្នាដាក់ជាមួយនឹងត្រីប្រមាយើងច្រាមចូលគ្នាឲ្យសព្វបងបងទាំងអស់គ្នាមកធ្វើការគោះពងទាបងបងទាំងអស់គ្នាសម្រាប់ពងទាគឺខ្ញុំប្រើចំនួន4គ្រាប់បងបងទាំងអស់គ្នាជាមួយនឹងសាច់ប្រហែលជា3ខាំរួចហើយយើងធ្វើការដាក់ជាមួយនឹងខ្ទឹមសម្ទេសប៊ីចេងស្កររ៉ូឌីបន្ថែមជាមួយនឹងទឹកត្រីហើយជាចុងក្រោយហ្នឹងខ្ញុំមកធ្វើការថែមជាមួយនឹងលក្ខខ្ទឹមរបស់យើងហើយខ្ញុំធ្វើការដាក់ជាមួយនឹងម្ទេសផ្លោកជាមួយនឹងម្ទេសក្រហមដើម្បីវាមើលទៅវាស្អាតចឹងបងប្អូនទាំងគ្នាឥឡូវយើងមកធ្វើការដាក់ចំហុយវាទុកចោលចឹងបងប្អូនទាំងគ្នានាទីចំហុយប្រហែលជា45នាទីឥឡូវរួចរាល់ហើយខ្ញុំមកធ្វើការលាបជាមួយនឹងពងមាន់ដើម្បីយកពណ៌បងប្អូនទាំងគ្នាយកតែពណ៌ក្រហមសុទ្ធទេហើយយើងធ្វើការទុកវាមួយផ្លែតទៀតណាបងប្អូនទាំងគ្នាឥឡូវម្ហូបរបស់យើងបានរួចរាល់ហើយពងទាចំហុយត្រីប្រមារបស់យើងនិយាយទៅឲ្យអួយហ្មង។